ំណាំស្រូវមួយចំនួនក្នុងខេត្តពោធិ៍សាត់រងផលប៉ះពាល់ក្រោយការប្រើប្រាស់ថ្នាំកសិកម្មខុសបច្ចេកទេសអគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកាលពីថ្ងៃព្រហស្បតិ៍បានឲ្យដឹងថាដំណាំស្រូវមួយចំនួនក្នុងខេត្តពោធិ៍សាត់កំពុងរងផលប៉ះពាល់និងថយចុះទិន្នផលក្រោយការប្រើប្រាស់ជីឬថ្នាំកសិកម្មខុសបច្ចេកទេសនិងលើសកម្រិតបើតាមសារអត្ថាធិប្បាយលើករណី Facebook របស់អគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងកាលពីថ្ងៃទី22ខែសីហាឆ្នាំ2024ថាក្រោយក្រុមការងារនាយកដ្ឋានការពារដំណាំអនាម័យនិងភូតគាមអនាម័យនិងនាយកដ្ឋានដំណាំស្រូវនៃអគ្គនាយកដ្ឋានកសិកម្មបានចុះត្រួតពិនិត្យនិងវាយតម្លៃពីផលប៉ះពាល់លើដំណាំស្រូវរបស់ប្រជាកសិករកាលពីថ្ងៃទី21ដល់ថ្ងៃទី23ខែសីហានេះបានសង្កេតឃើញថាដំណាំស្រូវមួយចំនួនកំពុងរងផលប៉ះពាល់ដោយសារប្រជាកសិករបានប្រើប្រាស់ជីនិងថ្នាំកសិកម្មទៅលើការថែទាំដំណាំស្រូវខុសបច្ចេកទេសនិងលើសកម្រិតដែលបានកំណត់ដោយក្នុងនោះជាទូទៅកម្រិតនៃការប្រើប្រាស់ថ្នាំប៉ាក្លូប៊ូត្រាសុលលើដំណាំស្រូវគឺតម្រូវឲ្យប្រើប្រាស់ចំនួន20ទៅ25ក្រាមក្នុងមួយធុង25លីត្រដោយបាញ់ចំនួន8ទៅ10ធុងក្នុងមួយហិកតាស្មើនឹង160ទៅ250ក្រាមក្នុងមួយហិកតាប៉ុន្តែជាក់ស្ដែងប្រជាកសិករបានប្រើប្រាស់លើសកម្រិតដោយប្រើរហូតដល់កម្រិត1000ទៅ1500ក្រាមក្នុងមួយហិកតាដែលចំនួននេះលើសពីការណែនាំប្រើប្រាស់យ៉ាងខ្លាំងដោយឡែកបើតាមលក្ខណៈបច្ចេកទេសនៅពេលដែលប្រើប្រាស់ថ្នាំប៉ាក្លូបូត្រាសុលច្រើនលើសកម្រិតអាចបង្អាក់ដល់ការលូតលាស់របស់ដំណាំស្រូវបង្កឲ្យកែមស្លឹកស្រូវឡើងពណ៌លឿងហើយមានស្នាមអុចអុចនៅលើស្លឹកនិងស្លឹកខ្លះមានសភាពក្រៀមស្ងួតជាហេតុធ្វើឲ្យដំណាំស្រូវដែលទទួលរងផលប៉ះពាល់នេះត្រូវថយចុះទិន្នផលអាស្រ័យទៅតាមស្ថានភាពជាក់ស្ដែងជាពិសេសបច្ចុប្បន្នស្ថានភាពដំណាំស្រូវកំពុងស្ថិតក្នុងដំណាក់កាលលូតលាស់និងបន្លូតដើមយ៉ាងណាក្រោយការចុះត្រួតពិនិត្យក្រុមការងារក៏បានណែនាំដល់កសិករមន្ត្រីកសិកម្មឃុំស្រុកអំពីការប្រើប្រាស់ថ្នាំនិងជីកសិកម្មឲ្យស្របតាមបទដ្ឋានបច្ចេកទេសដើម្បីឲ្យមានប្រសិទ្ធភាពនិងសុវត្ថិភាពហើយបានណែនាំដល់បងប្អូនប្រជាកសិករឲ្យប្រើប្រាស់ថ្នាំនិងជីកសិកម្មដែលបានចុះបញ្ជីការពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ